បាទជម្រាបសួរពុកម៉ែបងប្អូននិងសិស្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដែលតភាគពីវីដេអូលើកមុនដែលវីដេអូលើកមុនគឺខ្ញុំនិយាយអំពីការសរសេរប្រភាគជាភាគរយដែលវីដេអូលើកមុននោះគឺមានទាំងមេរៀនជាភាគរយហើយរបៀបដោះស្រាយវិធីទី1ហើយនឹងដោះស្រាយវិធីទី2អញ្ចឹងនេះគឺជាវីដេអូដែលបង្ហាញពីវិធីទី3ដែលជាការដោះស្រាយនៃការសរសេរប្រភាគជាភាគរយអញ្ចឹងបើសិនជាបងប្អូនចង់មើលពីមេរៀនហើយវិធីទី1និងវិធីទី2បងប្អូនគ្រាន់តែចូលទៅក្នុង YouTube ហើយវាយពាក្យដូចតែខ្ញុំដាក់នេះអញ្ចឹងគឺរបៀបសរសេរប្រភាគជាភាគរយទៅវានឹងលោតឲ្យហើយវានៅវីដេអូនឹងនៅក្នុង channel របស់ខ្ញុំបាទគឺ Dymang Comedy and News បាទអញ្ចឹងបើសិនជាបងប្អូនចង់មើលវិធីទី1វិធីទី2បងប្អូនធ្វើតាមខ្ញុំទៅហើយនេះគឺជាវីដេអូវិធីទី3នៃការដោះស្រាយសរសេរប្រភាគជាភាគរយបាទវីដេអូការដោះស្រាយវិធីទី3នេះគឺគេនិយមប្រើខ្លាំងណាស់ដោយសារវាខ្លីហើយវាងាយស្រួលអញ្ចឹងបងប្អូនកុំឲ្យរំលងវីដេអូវិធីទី3នេះសោះបើសិនជាបងប្អូនមើលរំលងនៅវិធីទី3នេះគឺវាមិនមានជាបញ្ហាទេប៉ុន្តែគ្រាន់តែការដោះស្រាយទៅវាខាតពេលបើវិធីទី3នេះគឺវាលឿនហើយស្រួលអញ្ចឹងវីដេអូនេះហើយក៏សូមបញ្ជាក់ដែរថាវីដេអូនេះគឺការលេខនៅដដែលទេប៉ុន្តែគ្រាន់តែការដោះស្រាយនឹងវាខុសពីវីដេអូទី1ទី2ហើយនឹងចង់និយាយថាគ្រាន់តែ background វាក៏រៀងខុសពីវីដេអូទី1ទី2ដែរដែលខ្ញុំដាក់ទេសភាពជីទឹកហើយនឹងដើមខ្នោទេសភាពសុខស្រាយគឺមើលទៅស្អាតមែនតើបានអញ្ចឹងដើម្បីកុំឲ្យខាតពេលសូមតាមដានជាមួយនឹងខ្ញុំបានបាទអញ្ចឹងខ្ញុំសូមដាក់លេខឲ្យបងប្អូនមើលគឺជាលេខដដែលទេគឺលេខ 6/8អញ្ចឹងវីដេអូលើកមុនក៏ 6/8 ដែរហើយចាំមើលវិធីទី3នេះតើស្មើនឹងប៉ុន្មានហើយការដោះស្រាយយ៉ាងម៉េចសូមមើលអញ្ចឹងយើងដាក់ 6/8 ស្មើតើគេធ្វើយ៉ាងម៉េចគឺមានន័យថាវិធីទី3នេះត្រូវគុណនឹង 100% ណាលេខនឹងត្រូវគុណនឹង 100% អញ្ចឹងចាំមើលអញ្ចឹងយើងសរសេរ 6/8 គុណនឹង 100% ស្មើនឹងប៉ុន្មានគេគុណរបៀបម៉េចសូមបងប្អូនមើលណាបងប្អូនមើលសញ្ញាព្រួញដែលខ្ញុំដាក់នេះមួយសិនគឺសញ្ញាព្រួញដែលខ្ញុំដាក់លោតលោតបន្តិចហ្នឹងហើយនឹងមើលសញ្ញាព្រួញនៅខាងក្រោមដែរបងប្អូនមើលណាអញ្ចឹងមានន័យថា6ក៏អាចគុណនឹង100បាន8ក៏អាចគុណនឹង100បានគឺមានវិធីសាស្ត្រនៃការដោះស្រាយជាច្រើនដែលបើសិនជាអ្នកខ្លះគេចេះហើយគេចង់ធ្វើតាមរបៀបមិនក៏បានដែរប៉ុន្តែអានេះជាការបង្ហាញរបស់ខ្ញុំជាការបកស្រាយណាកុំឲ្យឆ្ងល់ថាបានមកពីណាបានមកពីណាអញ្ចឹងបងប្អូនឃើញសញ្ញាព្រួញហើយបងប្អូនចង់ធ្វើតាមវិធីមួយទៀតគឺមានន័យថាបងប្អូន6នេះมันគុណនឹង100มันស្មើនឹង600មែនទេហើយ8គុណនឹង100มันស្មើនឹង800មែនទេពេលដែលយើងគុណមកมันស្មើនឹងប៉ុណ្ណឹងអញ្ចឹងមានន័យថាបងប្អូនត្រូវដាក់ស្មើនេះជាការសម្រាយណាកុំឲ្យធ្វើដូចខ្ញុំដោយសារវាវែងឆ្ងាយអញ្ចឹងសម្រាយគឺ 600/800 កាលណាបងប្អូនឃើញអញ្ចឹងគឺបងប្អូនឃើញលេខសូននៅពីក្រោយហ៎បងប្អូនសម្រួលចោលឲ្យអស់ទៅណាសម្រួលចោលទៅសួរថាម៉េចបានសម្រួលបាទលេខប្រភេទមុននិងក្រោយគង់តែយើងចែកទៅគង់តែយើងនឹងគឺវាអត់មានសូនសូននឹងគឺជាអត់ន័យដដែលណាមុននិងក្រោយអញ្ចឹងបងប្អូនមើលបន្តទៀតពេលដែលបងប្អូនសម្រួលសូនអស់ទៅมันស្មើនឹង 6/8 ក៏ដែរឃើញទេអញ្ចឹង 6/8 ហើយប្រធានយើងក៏ 6/8 អញ្ចឹងសួរធ្វើម៉េចទៀតយើងត្រូវយក6ទៅចែកនឹង8អញ្ចឹង6ចែកនឹង8បងប្អូនចែកខ្លួនឯងណា6ចែកនឹង8ស្មើនឹង 0.75 បងប្អូនចែកខ្លួនឯងស្មើនឹង 0.75បងប្អូនបើគិតនឹងដៃគឺអ្នកខ្លះគឺគាត់មិនទាន់ចេះចៃគឺរៀងពិបាកបន្តិចប៉ុន្តែបើគិតក្នុងទូរស័ព្ទគឺប្រកបជាស្មើប៉ុណ្ណឹងហើយតែខ្ញុំមិនបង្ហាញពីការចៃលេខទេណាហើយមួយទៀតបើសិនជាបងប្អូនមិនចង់ថាអូសម្រួលលេខ0ចោលទេណាគឺយក600ចៃនឹង800ទៅមកកើតអត់បាទកើតដូចគ្នាកើតដូចគ្នាអត់បញ្ហាទេបងប្អូនយក600ចៃនឹង800មកបាទឃើញស្មើនឹង0.75ដូចតែគ្នាទេណាអ
អត់មានបញ្ហាទេនេះជាការបង្ហាញទេមិនមែនចង់ឲ្យបងប្អូនអនុវត្តបែបហ្នឹងទេណាតិចទៀតខ្ញុំនឹងប្រាប់នៃការបង្ហាញធ្វើឲ្យអានេះខ្ញុំចង់បកស្រាយពីកន្លែងមួយអញ្ចឹងពេលដែលបងប្អូនចែករួចអស់ហើយបងប្អូនមិនស្មើនឹង 0.75 សួរថា 0.75 នេះយកទៅធ្វើម៉េចទៀតណាកន្លែងនេះគឺមានវិធី2គឺវិធី 0.75 ហ្នឹងគឺមានវិធីជាច្រើនណាអ្នកខ្លះគេមើលនឹងភ្នែកមើលល្មិចគេចំណាំថាបើ 0.75 គឺស្មើនឹង 75% ណាបើ 0.79 គឺស្មើនឹង 79% គឺគេមើលនឹងភ្នែកតែម្ដងតែម្ដងបើ 0.98 គឺស្មើនឹង 98% តែម្ដងអាហ្នឹងគេមើលនឹងភ្នែកដោយសារគេចេះហើយណាគេចំណាំប៉ុន្តែវីដេអូនេះគឺខ្ញុំចង់បង្ហាញពីកន្លែងមួយទៅកន្លែងមួយបើកាលណាបងប្អូនមកដល់កន្លែងហ្នឹងស្រាប់តែធ្វើទៅមកដល់កន្លែងហ្នឹងគឺស្មើនឹង 0.75 បងប្អូនមិនចង់មើលនឹងភ្នែកទេចង់ធ្វើការសម្រាយបាទសម្រាយយើងធ្វើនៅកណ្ដាស់ព្រៀងណាយើងកុំធ្វើលើកិច្ចការរបស់យើងយើងធ្វើនៅកណ្ដាស់ព្រៀងហើយចាំឃើញចម្លើយយកទៅដាក់នៅលើកិច្ចការរបស់យើងអញ្ចឹងមកដល់កន្លែងហ្នឹងបើសិនជាបងប្អូនមិនចង់មើលនឹងភ្នែកទេយើងយក 0.75 ទៅគុណនឹង100សួរថាបាន100មកពីណាបាទ100គឺជាភាគរយណា100គឺភាគរយដូចខ្ញុំបញ្ជាក់ចឹងភាគរយគឺ100 100គឺភាគរយបាទអញ្ចឹងបងប្អូនយក 0.75 គុណនឹង100អញ្ចឹងគុណមកបងប្អូនខ្ញុំមិនបង្ហាញពីការគុណទេគឺពេលដែលយើងគុណគឺស្មើនឹង 0.75.00 មានន័យថា 0.75.00 សួរថាជួបបើឃើញអញ្ចឹងហេតុអីក៏ដាក់តែ75មិនមិនដាក់ទាំងអស់អញ្ចឹងត្មងទៅខ្ញុំសូមនិយាយថាលេខ0នៅពីក្រោយក្បៀសដូចខ្ញុំបញ្ជាក់ពីលើកមុនចឹងជាចំនួនអត់ណៃជាចំនួនអត់ណៃហើយសួរថាលេខ0នៅពីក្រោយក្បៀសមិនបានកាត់ក្បៀសកន្លែងហ្នឹងបងប្អូនមើលខាងដែលខ្ញុំដាក់រង្វង់ហ្នឹង75នៅពីក្រោយក្បៀសក៏2ខ្ទង់អញ្ចឹងយើងត្រូវរាប់ផលគុណហ្នឹងរាប់2ខ្ទង់ដូចគ្នាបើខាងលើ3ខ្ទង់យើងរាប់3ខ្ទង់ហើយកាត់ខ្ទង់មកបើ4ខ្ទង់យើងកាត់ខ្ទង់កន្លែងហ្នឹងតែលេខរបស់យើងគឺតែ2ខ្ទង់ទេអញ្ចឹងយើងឈូតចោលតែម្ដងនៅពីក្រោយក្បៀសគឺជាចំនួនអត់ណៃណាអញ្ចឹងសួរថាអញ្ចឹងពេលយើងឈូតចោលហើយនៅសល់0.75អញ្ចឹង0.75លេខ0នៅពីមុខនេះយកអត់មកចាំយកទេណាមកចាំយកទេវាជាចំនួនអត់ណៃនៅក្នុងមេរៀននេះនៅក្នុងវីដេអូភាគរយនេះណាប៉ុន្តែបើវីដេអូអីផ្សេងអាហ្នឹងខ្ញុំមិនដឹងទេតែចង់និយាយថានេះជាវីដេអូភាគរយនេះយើងមិនចាំយកទេណាអញ្ចឹងពេលដែលយើងអត់យកអស់ហើយគឺនៅសល់75អញ្ចឹងមានន័យថា 0.75 គុណនឹង100ស្មើនឹង75ណាអញ្ចឹងគឺគេធ្វើតាមរបៀបអីក៏បានដែរប៉ុន្តែសួរថាធ្វើអញ្ចឹងវែងអត់អញ្ចឹងខ្ញុំប្រាប់ពីរបៀបមួយទៀតបងប្អូនក្លែងអង្គមើលរង្វង់ខាងនេះណារង្វង់ខាងនេះ 6.8 គុណនឹង 100% នេះបងប្អូនមិនបាច់ចាំសម្រាយដូចខ្ញុំទេនេះខ្ញុំគ្រាន់តែជាការបញ្ជាក់ឲ្យបងប្អូនមើលអញ្ចឹងបើបងប្អូនឃើញរបៀបនេះបងប្អូនគ្រាន់តែនេះយកកន្លែងខ្ញុំដាក់រង្វង់ 6.8 ហ្នឹងយក 6.8 មកចែកនឹង8ទៅម្ដងទៅព្រោះយើងសម្រាយមិញក៏ឃើញប៉ុណ្ណឹងដែរនេះសម្រួលចុះសម្រួលឡើងឃើញ 6.8 ក៏ដែរអញ្ចឹងបងប្អូនមិនបាច់ចាំទៅគុណអីទៀតទេបងប្អូនយក6ចែកនឹង8ទៅម្ដងគឺស្មើនឹង 0.75 ណាបន្ទាប់មកដល់កន្លែងហ្នឹងបងប្អូនចង់យកក្បៀស 0.75 ទៅគុណនឹង100ក៏បានឬក៏មិនចង់គុណក៏បានស្រាប់តែបងប្អូនមិនចង់គុណមានន័យថាក្លេកមើលនឹងភ្នែកដែលខ្ញុំប្រាប់មិញហ្នឹងមើលនឹងភ្នែកទៅដាក់ត្មង 0.75 ស្មើនឹង 75% ប៉ុន្តែបើបងប្អូនចេះមួយណាហើយធ្វើមួយហ្នឹងទៅប៉ុន្តែនេះខ្ញុំសូមមិនធ្វើការកាត់អញ្ចឹងពេកទេឲ្យវារៀងវែងតិចចុះណាអញ្ចឹងពេលដែលចែករួចហើយគឺស្មើនឹង 0.75 ខ្ញុំត្រូវយកទៅគុណនឹង100 100គឺភាគរយហ្នឹងណាបាទអញ្ចឹងគុណនឹង100មកគឺស្មើនឹង75មានន័យថាស្មើនឹង 75% បាទអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង 75% ដូចវីដេអូលើកមុនដែរប៉ុន្តែសូមបញ្ជាក់បងប្អូនថានៅពេលដែលបងប្អូនធ្វើមកដល់កន្លែង 0.75 នេះបងប្អូនគ្រាន់តែមើលនឹងភ្នែកចំណាំដូចខ្ញុំបញ្ជាក់ពីមុនហ្នឹងទៅក៏បានចង់យកទៅគុណនឹង100ក៏បានប៉ុន្តែខាងដើមនេះត្រូវទៅរៀបឲ្យត្រូវណាត្រូវយក 6.8 គុណនឹង100ប៉ុន្តែបើសិនជាបងប្អូនចង់កែលេខបងប្អូនកែប្រធានទៅឧទាហរណ៍ថាលើដាក់
7-9អីចឹងណាហើយយកទៅគុណ100មើលហើយធ្វើតាមវីដេអូរបស់ខ្ញុំមើលតើធ្វើត្រូវកើតដែរឬទេហើយបើមើលហើយមានចំណងអាចខមមិនឲ្យចំសួរនៅខាងក្រោមហើយវីដេអូលើក្រោយខ្ញុំនឹងបង្ហាញរបៀបនៃការគុណនឹង100ហ្នឹងម្ដងទៀតប៉ុន្តែខ្ញុំដូរលេខណាសូមមើលតាមដានទាំងអស់គ្នានៅវីដេអូលើក្រោយអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងហើយជាចុងក្រោយក៏សូមជូនពរឲ្យបងប្អូននិងសិស្សានុសិស្សទាំងអស់ទទួលបានសុខភាពល្អហើយកុំពេលកុំវិសាស្ដាងនៅពេលបាត់បងអញ្ចឹងក៏សូមជូនពរឲ្យសិស្សសានុសិស្សនេះថ្នាក់ទី9និងថ្នាក់ទី12ប្រឡងជាប់គ្រប់គ្រប់គ្នាបានអញ្ចឹងក៏សូមអរគុណនិងសូមជម្រាបលា